បាទសូមជំរាបសួរបាទពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំមានប្រភេទឡានម៉ាស៊ុតបាទឆ្នាំ2010បាទតម្លៃគូតុនណាបងប្អូនបាទតម្លៃតែ8900ទេបាទតម្លៃលក់បាទបងប្អូនណាបាទឆ្នាំ2010បាទប្រភេទបាទ S Ssangyong បាទប្រើម៉ាស៊ុត original បាទបងប្អូនគាត់បាទទៀមទាសួររោរឿងក្លុបនេះបាទនេះខ្ញុំទៅបន្ទិញហ្នឹងបងប្អូនណាគឺមាន direct ក្លុបមកអញ្ចឹងហ្មងបាទហើយសម្រាប់បងប្អូនដែលមិនចង់បានក្លុបបងប្អូនអាចដោះចេញបានបាទខ្ញុំបញ្ជាក់បាទបងប្អូនណាបាទឆ្នាំ2010បាទតម្លៃលក់បាទ89បាទតម្លៃលក់បាទបងប្អូនខ្លះគាត់ថាតម្លៃបាទចូលរួមមិនមែនទេបាទខ្ញុំអត់ដែរដាក់តម្លៃចូលរួមអីទេ បាទតម្លៃប៉ុណ្ណាគឺខ្ញុំដាក់ប៉ុណ្ណឹងបាទបងប្អូនណាបាទផ្លាកលេខដូចខ្ញុំបញ្ជាក់បាទពេញបាទ BR បាទ0152បងប្អូនណាបាទសម្រាប់បងប្អូនដែលគាត់ត្រូវការឲ្យបាទរៀងស្រូវតិចមកបាទជាមួយនឹងបាទពណ៌សបាទបាទមកសុតបាទបងប្អូនណាបាទបងប្អូនស្រឡាញ់បាទប្រភេទ S Ssangyong បងប្អូន pick up បាទមួយគ្រឿងនេះបាទបងប្អូនស្រោតមកមើលមកទីតាំងនៅខាងកវោមួយបាទខ្ញុំបញ្ជាក់បាទបងប្អូនណាបាទទីតាំងនៅខាងកវោមួយពេញណាបាទបងប្អូនដូចខ្ញុំរាយរាប់ចឹងបាទបងប្អូនមានទាំងកាមេរ៉ាហើយបាទខាងក្នុងម្ចាស់បាទគាត់ដាក់លេងហើយស្អាតអស់ហើយបាទបងប្អូនយកទៅគឺចាក់ម៉ាស៊ុតប្រើតែម្ដងបាទបងប្អូនហើយខ្ញុំធានាបាទឡានឯកសារគ្រប់ឡានអត់បុកបាទអត់កាត់តបាទបងប្អូនណាបាទបងប្អូនដែលស្រឡាញ់អីបាទបងប្អូនអាចមកមើលដល់ទីតាំងបានបាទបងប្អូនមិនងាយរកទេបាទតម្លៃក្រោម10000បាទឲ្យខ្ញុំទៅលក់តម្លៃបញ្ចុះឲ្យពិសេសទៀតគឺបាទ8900បាទបងប្អូនអាចមកមើលដល់ទីតាំងមកបាទពីព្រោះតនឡាននៅក្នុងស្តុបមានស្រាប់បាទបងប្អូនតើទុកយូរពេកបាទខ្លាចគេយកបាត់បាទបងប្អូននេះខាងមុខវិញគឺមានគុជបាទរួចបាទបងប្អូនបាទបងប្អូនមើលម៉ាស៊ីនបាទម៉ាស៊ីន4បងប្អូនបាទ100គីឡូតាបាទ6លីត្រទេបាទបងប្អូននេះបាទដូចតែបងប្អូនបាទឃើញបាទផិនភាកអញ្ចឹងបាទបងប្អូននេះបាទត្រូវការបងប្អូនអាចមកមើលមកបងប្អូនណាដូចខ្ញុំបញ្ជាក់បាទបងប្អូនអញ្ចឹងបាទជាមួយនឹងបាទឡានម៉ាស៊ុតបាទតម្លៃបាទតុនបាទគឺមិនងាយទេបងប្អូនណាហើយដូចខ្ញុំរាយរាប់អញ្ចឹងបាទឯកសារគ្រប់គ្រាន់បងប្អូនណាបាទមានគុជមានអីហើយហើយផ្លាកលេខដូចខ្ញុំបញ្ជាក់អញ្ចឹងក្បាល BR បាទផ្លាកវែងគឺកប់សេរីតែម្ដងហើយពុនបាទដូចខ្ញុំបញ្ជាក់ពុនឆ្នាំតាបាទ100000ទេបាទមួយឆ្នាំបាទបងប្អូននេះបាទពុនឆ្នាំតា100000ទេបាទបងប្អូនបាទបងប្អូនយកទៅបាទដូចខ្ញុំបញ្ជាក់បាទបងពុនធូហើយសបកកង់វិញគឺនៅថ្មីបាទបងប្អូនបាទសបកថ្មីតែម្ដងបងប្អូនណាបាទហើយសាច់តាបឡូបាទតាបឡូបាទនៅស្អាតបងប្អូនបាទដូចតែខ្ញុំបានប្រាប់បងប្អូនអញ្ចឹងហើយបើបងប្អូនចង់បានបាទឡានម៉ាស៊ុតអីបងប្អូនអាចមកមើលមកបងប្អូនណាបាទតម្លៃគោធូរជាងគេមែនតើបាទបងប្អូនណាបាទបាទស្អាតម៉ាស៊ីនប្រអប់លេជើងក្រោមអីអែមហ្មងបងប្អូនណាបាទដូច្នេះបាទបងប្អូនដែលគាត់ត្រូវការជាមួយនឹង S Ssangyong បាទបងប្អូនអាចមកមើលបានបងប្អូនបាទដូចខ្ញុំបញ្ជាក់អញ្ចឹងពោះស្រឡះធំទលាយល្អបាទមកគ្រឿងនេះហើយបាទពុកម៉ែបងប្អូនបាទដូច្នេះបងប្អូនអាចគាត់ចង់បានហើយបាទអាច call តំណតំណងមកបានបងប្អូនបាទសូមអរគុណបាទនិងសូមជំរាបលា។